បាទជំរាបសួរបងប្អូននឹងជាពិសេសគឺបងប្អូនស្រីស្រីណាអានេះផ្នែករោងចក្រណាត្រូវការផ្នែកកាត់ដេរនៅក្នុងរោងចក្រអាយុចាប់ពី18ឆ្នាំដល់30ឆ្នាំបាទអញ្ចឹងយកទាំងស្រីទាំងប្រុសអូអានេះមិនរឹមតើរើសតែស្រីបងប្អូនឬប្រុសក៏យកដែរអ្នកចេះក៏យកអ្នកមិនចេះក៏យកបាទតាក់ទងតាមលេខទូរស័ព្ទគាត់ទៅ081 8 83 2288អាហ្នឹង Telegram បងប្អូនអត់ Telegram ទេទៅ direct ទៅបាទហ្នឹង smart ហើយប្រព័ន្ធមួយទៀតគឺ097ណាគឺប្រព័ន្ធ smartphone ក៏088មិនកាំពីបងប្អូន0885429280នេះក៏ជាទីលេខ Telegram ក៏ដែរបងប្អូនប្រើ smart ទេ smart ទេបងប្អូនប្រើកម្មពលទេកម្មពលទៅហើយទីតាំងគឺនៅភ្នំពេញយើងហ្នឹងទេបាទរោងចក្រកាត់ដេរអញ្ចឹងប្រាក់ខែបងប្អូនដឹងហើយប្រាក់ខែគោលប្រមាណនោះ200តិចតួចហើយមានលុយថែមកមានលុយបាយមានលុយណាឆ្នាំបសសអញ្ចឹងណាបាទអញ្ចឹងអាចតតងតាមលេខគាត់បានបាទគាត់ជារើសតាម7ម៉ោងមុននេះទេបាទនេះថ្ងៃទី27ខែ7ឆ្នាំ2024នឹងឯងបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើការងាររោងចក្រណាអត់តបានការងារធ្វើតតងទៅតាមលេខគាត់ទៅឬមួយក៏ឆាតតាម Facebook គាត់បានដែរនោះឈ្មោះ Facebook របស់គាត់គឺនៅម្នាក់ឯងក៏បានបាទអញ្ចឹងបងប្អូនសើចឈ្មោះនឹងទៅហើយបងប្អូនដែលប្រើ Telegram ឆាតតាម Telegram បាទអរគុណសម្រាប់បងប្អូនមិនទាន់ចុច Subscribe ណាចុច Subscribe ដើម្បីទទួលបានព័ត៌មានការងារជាច្រើនទៀតពី Channel នេះបាទអរគុណជម្រាបលាបាយបាយ